ទានក្នុងការស្ដាប់ពធទេសនាសូមអនុមោទនានមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំកណាម្ចាស់សូមលើកកំបងអង្គអញ្ជលីក្រាបនមស្ការចំពោះពិជុំ3នៃបរតនត្រ័យគឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាតតនន្តរងធម្មទេសនាទេសេសាមិតតីនៃការធ្វើបទនមស្ការអាយាចនៈសិក្ខាបែបខ្លីមកត្រឹមតែប៉ុណ្ណេះដើម្បីការពាររារាងដល់ឧបទ្រពការក្តីឬក៏សេចក្តីអន្តរាយទាំងឡាយទាំងពួងដែលបំរុងនឹងកើតមានឬក៏កំពុងតែកើតមានដោយអានុភាពនៃការធ្វើបទនមស្ការនេះក៏សូមឲ្យបវិជាជាឆ្ងាយចាប់តាំងពីពេលនេះតទៅទៅក៏សូមធ្វើការចម្រើនពរដល់ម្ចាស់អ៊ីស្រាធិបតីសម័យដើមទៀនប្រធានដើមប៉ុននិងចម្រើនពរដល់ញាតិញោមស្រីប្រុសទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងវេលាឱកាសនេះដោយសេចក្តីរាប់អានដ៏ជ្រាលជ្រៅលំដាប់នៃការធ្វើបទនិងការរាប់អានគ្នាក៏សូមឱកាសដើម្បីសម្ដែងនៅពធទេសនាប៉ុន្តែមុននឹងសម្ដែងថ្លែងនៅពធទេសនាខ្ញុំកណាអាត្មាភាពក៏សូមធ្វើការខន្តីអំពីសំណាក់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ប្រសិនបើអង្គខ្ញុំកណាអាត្មាភាពសម្ដែងទៅហើយក្រែងជាជ្រុលនៅលោកខ្វះខាតអក្ខរៈឬក៏ពាក្យសម្ដីណាមួយនោះពុំត្រូវទៅចិត្តរបស់ញាតិញោមជាពុទ្ធបរិស័ទនោះទេក៏សូមមេត្តាអធ្យាស្រ័យនិងអនុគ្រោះដល់រូបខ្ញុំកណាអាត្មាភាពដើម្បីរូបខ្ញុំកណាអាត្មាភាពនឹងបានសម្ដែងថ្លែងនៅពធទេសនាសូមចម្រើនពរនិងជូនពរក្នុងវេលាឱកាសនេះខ្ញុំកណាអាត្មាភាពពិតជាមានសំណាងណាញោមអឺដែលបានញោមឧបាសកលំហ៊ុនព្រមទាំងញោមឧបាសិកានិងកូនចៅ ងាមសុកនេះ អងានសុកបណ្ណាលោកបាននិមន្តទេសនាបក្នុងវេលាឱកាសនេះបហើយតែគាត់បាននិមន្តហ្នឹងគឺតាមរយៈលោកគ្រូសូត្រស្ដាប់ទេញោមអហើយលោកគ្រូសូត្រស្ដាប់ហ្នឹងក៏បានប្រាប់ខ្ញុំកណាអាត្មាថាញោមឧបាសកហ្នឹងបាននិមន្តទេសនាបុណ្យចម្រើនបជនអមានយុរបស់ញោមឧបាសកលោកហ៊ុននិងញោមសុក តែពីរនេះមើល អទាំងពីរអ្នកហ្នឹង អាយុណា ចឹងវេលាឱកាសនេះគឺដូចជាភ័យផងអោផងញោមអហើយកលេងទៅមើលញោមញោមសិតទាំងខ្សែជាអ្នកធរអាអតែណាអាត្មានេះដូចជាភ័យអោភ័យអោមិនទេញោមអប៉ុន្តែអីទេបើមានលោកអាចារ្យក្មេងនៅចិត្តនេះបើជួយមកពីយំខ្លាំងទៅពេលផ្លេចអអឺហើយពេលចូលឆ្នាំរួចចឹងយើងយកបានទៅប្រហែលវត្តហើយញោមចូលឆ្នាំយើងអយើងញោមខ្លះក៏បានជើងទៅស្រុកកំណើតញោមខ្លះក៏នៅក្រុងសៀមរាបទៅយើងទៅអចឹងទេត្រឡប់មកវិញក្នុងវេលាកាសនេះកូនចៅប្រុសស្រីរបស់ញោមឧបាសកលឹមហ៊ុនព្រមទាំងឧបាសិកាងាមសុកក៏លោកបានរៀបចំធ្វើដល់ពិធីបុណ្យចម្រើនជនអាយុជូនលោកទាំងពីរនាក់ដែលមានអាយុហ្នឹងគឺ75អ75ឆ្នាំហើយអ ព្រិចបើព្រិចបើ អចឹង75ឆ្នាំហើយអញ្ចឹងវ័យវឌ្ឍនាការនេះគឺច្រើនហើយញោម75